ខ្ញុំបាទនឹងឈ្មោះគុយលេងជាមេឃុំអភិវឌ្ឍនៅក្នុងស្រុកតផោះខេត្តកំពង់ឆ្នាំងខ្ញុំឥឡូវនេះអាយុ40ជាងហើយចំនួនពលពតអាយុជាង10ឆ្នាំនៅពេលដែលឪពុកម្ដាយខ្ញុំចែកផ្លូវគ្នាពេលនោះខ្ញុំមកជាមួយបងប្រុសនេះមកនៅទីរួមខេត្តកំពង់ឆ្នាំងបន្ទាប់មកហ្នឹងនៅទសវត្សឆ្នាំ75ហ្នឹងក្រោមរបបខ្មែរក្រហមហ្នឹងគេបានចម្លៀសខ្ញុំបាទហ្នឹងនិងប្រជាប្រដ្ឋដតីទៀតគឺធ្វើដំណើរពីកំពង់ឆ្នាំងមកប្រមូលផ្ដុំគ្នានៅរាទិសភ្លើងនេះគេហៅថារាលមាសនេះស្ថិតនៅក្នុងស្រុកតផោះនេះហើយការធ្វើដំណើរនៅចំនួននោះចម្ងាយពីកំពង់ឆ្នាំងមកដល់រាលមាសនេះគឺយើងធ្វើដំណើរ2ថ្ងៃប៉ុន្មានតែចម្ងាយ30គីឡូជាងធ្វើដំណើរ2ថ្ងៃព្រោះយើងធ្វើដំណើរដោយថ្មើរជើងហើយរែកអីវ៉ាន់ផងបាទពេលនោះខ្ញុំនៅចាំព្រឹត្តិការណ៍មួយពេលដែលមកប្រមូលផ្ដុំនៅរាលមាសនេះគេបានសម្ចតនៅទីកន្លែងហ្នឹងដើម្បីដាំបាយហូបបាទប្រជាជនដតីទៀតខ្លះក៏ធ្វើដំណើរទៅមុខទៅខ្លះក៏ធ្វើដំណើរមកត្រឹមលមាសហ្នឹងឈប់ឆ្នាក់នៅចឹងហ្នឹងទៅខ្លះក៏លែងគួរឲ្យស៊ីចឹងទៅពេលនោះខ្ញុំនៅកូម៉ាពេលដើររើសខ្យងហ្នឹងខ្ញុំឃើញអាទិសភ្លើងហ្នឹងមកពីភ្នំពេញហ្នឹងមកខ្សែមកដល់តលាក់បងប្អូនប្រជាប្រដ្ឋហ្នឹងនៅទីនេះពេលនោះខ្មែរក្រហមហ្នឹងបានយកប្រជាប្រដ្ឋយើងមួយចំនួនណាយកទៅសម្លាប់នៅចង្អាយពីទីនេះហ្នឹងប្រហែលជា1គីឡូបាទយើងឃើញនាំទៅព្រោះដែលយើងបានដើររើសខ្យងហ្នឹងដើរទៅយើងប៉ះឃើញសាកសពពេលយើងឃើញសាកសពពេលឡប់មកវិញហ្នឹងកាលណាព័ត៌មានហ្នឹងពីប្រជាប្រដ្ឋមួយទៅប្រជាប្រដ្ឋហ្នឹងអញ្ចឹងប្រជាប្រដ្ឋមួយចំនួនគាត់ចង់ត្រឡប់ក្រោយវិញត្រឡប់ទៅផ្ទះគាត់វិញណាទៅកំពង់ឆ្នាំងវិញក៏ប៉ុន្តែត្រូវកម្លាំងខ្មែរក្រហមកងទ័ពខ្មែរក្រហមដែលមានអាវុធនៅដៃផងនោះគាត់ឲ្យឡប់ក្រោយទេហើយបរិងតឹងគាត់នឹងបាញ់បាទពេលនោះចិត្តតែធ្វើដំណើរមកគេក៏បានចែកអ្នក17មេសាដូចខ្ញុំបាទដែរហ្នឹងហើយប្រជាជនដតីទៀតហ្នឹងខ្លះក៏ទៅឃុំឃ្លងបពកទៅខ្លះក៏ទៅចោងមកអញ្ចឹងទៅខ្លះទៅក្រាំងស្គីហ្នឹងខ្ញុំនិយាយចឹងពេលដែលចលះទៅខ្ញុំបាទហ្នឹងក៏បានស្ថិតនៅភូមិស្រែព្រិចឃុំចោងមកតាមបណ្ដាភូមិហ្នឹងមេកងគេដែលគេឲ្យមកចាំទទួលមូលដ្ឋានថ្មីហ្នឹងគេចែកគ្នាអ្នកណាឈ្មោះត្រូវនៅឃុំណាអញ្ចឹងគេបែងចែកហើយកម្លាំងខ្មែរក្រមចាំទទួលយកទៅអត់មានតារាងឈ្មោះទេគឺចែកទៅដល់ហ្នឹងគេគៀងមកជុំនេះមានប្រមាណអញ្ចឹងឲ្យទៅអញ្ចឹងមកជំនុំនេះមានប្រមាណអញ្ចឹងឲ្យទៅអញ្ចឹងណាចែកទៅប្រមូលទៅអមថាស្មើទៅណា50ទៅ100ឯងគឺមកដល់ហ្នឹងកម្លាំងខ្មែរក្រមដែលមានអាវុធហ្នឹងថាអូត្រឹមនេះទៅចេះត្រឹមនេះទៅចេះគាត់ផាត់ឲ្យចែកអញ្ចឹងទៅដូចយើងវែកត្រីចែកគ្នាអញ្ចឹង